โอเคบาดบาดឃើញហើយយើងតេសមើលមិញយកឲ្យជាប់តាពីហើយយើងមិនទាន់បានតឡើងទេលេទេបាទបន្តិចទៀតយើងត្រូវទៅលេនេះយើងតេសមើលគ្រឿងថ្មីវាសិនបាទដែកអីដែលយើងផ្សារបាទនេះគេយើងដាក់ក្បាលនេះមកទៅមុខហើយនេះឈុតថ្មីពោះមកចកេះល្មមកងនេះ